បាទប្រិមិត្តទស្សនិកជនជាទីមេត្រីការប្រកួតបាល់ទាត់លីគកំពូលកម្ពុជាក៏ដូចជាពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅរដូវកាលថ្មី2021នឹងចាប់ផ្ដើមក្នុងពេលឆាប់ៗនេះហើយបាទសម្រាប់ការប្រកួតពានរង្វាន់សម្ដេចតេជោហ៊ុនសែនជុំថ្នាក់ខេត្តនឹងចាប់ផ្ដើមនៅក្នុងខែកុម្ភៈខែក្រោយនេះដល់ពេលការប្រកួតលីគកំពូលកម្ពុជា Cambodian League បាទនឹងធ្វើនៅក្នុងថ្ងៃទី6ខែមីនាតទៅហើយនៅថ្ងៃទី25ខែមករាឆ្នាំ2021នេះបាទជាមួយនឹងហត្ថលេខារបស់ Adam DVG ប្រធានគណៈកម្មការនាយកនៃគណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជាហៅកាត់ថា Go Pro Bo Choco ឬមួយក៏ CNCC បាទលិខិតលេខ10បាទបានជូនដំណឹងដល់បណ្ដាក្លឹបនានាអំពីការអនុញ្ញាតឲ្យទស្សនិកជនចូលទស្សនាការប្រកួតពានរង្វាន់អាជីពធំបំផុតទាំងពីររបស់កម្ពុជាជាមួយនឹងលក្ខខណ្ឌមួយចំនួនបាទនៅក្នុងសេចក្តីជូនដំណឹងដែលបាទផ្ញើជូនទៅបណ្ដាក្លឹបបាល់ទាត់នានានៅក្នុងលីគកំពូលកម្ពុជារដូវកាល2021ក៏ដូចជាក្រុមដែលនឹងចូលរួមប្រកួតប្រជែងពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទឆ្នាំ2021នេះគឺថាសរុបទៅទស្សនិកជនអាចចូលទស្សនាបានចំនួន 10% នៃចំនួនកៅអីបាទនៅក្នុងកីឡដ្ឋានរបស់ក្លឹបនីមួយនីមួយបាទអញ្ចឹងមានន័យថាប៉ះសិនបើកីឡដ្ឋានមួយនឹងដាក់បាន 4,000 នាក់ទស្សនិកជនអាចចូលទស្សនាបានតែ400នាក់ទេហើយបើថាដាក់បាន 10,000 នាក់មកប្រកួតនឹងអាចទស្សនិកជនបាន 1,000 នាក់ចឹងទៅគឺមានន័យថា 10% បាទ 10% នៃចំនួនកៅអីសរុបនៅក្នុងកីឡដ្ឋាននីមួយនីមួយហើយក្រៅពីនេះគឺក្លឹបបាល់ទាត់ទាំងអស់ត្រូវតែអនុវត្តតាមវិធានដូចជាត្រូវបំពាក់ម៉ាស៊ីនវាស់កម្ដៅស្វ័យប្រវត្តិឬក៏ទែម៉ូម៉ែត្រវាស់កម្ដៅដោយដៃនិងអាល់កុលឬក៏ជែលលាងដៃនៅគ្រប់ច្រកចូលនៃកីឡដ្ឋានអ្នកទស្សនាត្រូវពាក់ម៉ាស់និងរបាំងមុខការពារឲ្យបានត្រឹមត្រូវហើយជាប់ជាប្រចាំត្រូវរៀបចំទីតាំងឈរឬអង្គុយសម្រាប់អ្នកចូលរួមទស្សនាទាំងក្នុងបរិវេណនិងច្រកចូលកីឡដ្ឋានដោយរក្សាគម្លាតសុវត្ថិភាពយ៉ាងតិច1ម៉ែត្រកន្លះពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់មួយទៀតកីឡដ្ឋាននីមួយៗត្រូវមានបង្គន់អនាម័យគ្រប់គ្រាន់ទី5ត្រូវរាយការណ៍បានឆាប់រហ័សជូនដល់អាជ្ញាធរពាក់ព័ន្ធឬក្រុមឆ្លើយតបបន្ទាន់តាមប្រព័ន្ធទូរស័ព្ទទាន់ហេតុការណ៍115ដោយមិនគិតថ្លៃរាល់ពេលសង្កេតឃើញមានករណីសង្ស័យចូលក្នុងនិយមន័យនៃជំងឺ COVID-19 ទី6ត្រូវចាត់តាំងសមាជិកមន្ត្រីរបស់ក្លឹបចំនួន1រូបចូលរួមជាសមាជិកគណៈកម្មការត្រួតពិនិត្យការប្រកួតកីឡាតាមក្លឹបក្នុងបរិបទនៃជំងឺ COVID-19 ទី7ត្រូវធ្វើការផ្សព្វផ្សាយដល់អ្នកគ្រប់គ្រងរបស់ខ្លួនមុនពេលចូលទស្សនាការប្រកួតដោយតម្រូវឲ្យមានអត្តសញ្ញាណប័ណ្ណឬការសម្គាល់ខ្លួនទី8អ្នកចូលរួមទស្សនាត្រូវបំពេញឈ្មោះអាសយដ្ឋានលេខទូរស័ព្ទនិងថតអត្តសញ្ញាណប័ណ្ណឬប័ណ្ណសម្គាល់ខ្លួនមុននឹងចូលក្នុងបរិវេណកីឡដ្ឋានប្រកួតទី9មិនអនុញ្ញាតឲ្យទស្សនិកជនដែលមានកម្ដៅចាប់ពី 37.5 អង្សាឡើងទៅឬក៏អ្នកមានជំងឺផ្ដាសាយនឹងក្អកចូលទស្សនានៅក្នុងការប្រកួតឡើយទី10ក្លឹបដែលមិនបានអនុវត្តតាមវិធានការសុខាភិបាលនឹងមិនអនុញ្ញាតឲ្យមានទស្សនិកជនចូលទស្សនាឡើយគឺ close door លែងដល់អត់មានទស្សនិកជនក្នុងកីឡដ្ឋានទេប៉ះសិនបើពុំអនុវត្តបានតាមវិធានការសុខាភិបាលខាងលើហ្នឹងហើយមួយទៀតចំពោះកីឡដ្ឋាននិងទីលានប្រកួតដែលមានមូលដ្ឋានជាប់ព្រំដែនប្រទេសថៃដែលកំពុងតែមានបញ្ហាប្រឈមជាមួយនឹង COVID-19 មិនអនុញ្ញាតឲ្យមានទស្សនិកជនចូលទស្សនាការប្រកួតឡើយបាទចំពោះកីឡដ្ឋាននិងទីលានប្រកួតដែលនៅជាប់ព្រំដែនថៃគឺអត់ឲ្យមានទស្សនិកជនតែម្ដងព្រោះថានៅប្រទេសថៃកំពុងតែផ្ទុះជាមួយ COVID-19 នឹងខ្លាំងបាទហើយទី12គឺថាក្លឹបកីឡាទាំងអស់ត្រូវអនុវត្តតាមខ្លឹមសារកលឿននិងវិធានការលម្អិតបាទណែនាំសុវត្ថិភាពដើម្បីបង្ការជំងឺ COVID-19
បាទដូចដែលបានភ្ជាប់មកជាមួយនេះបាទទៅក្លឹបដូចជាក្រុមបាទតននានាដែលនឹងចូលរួមប្រកួតប្រជែងក្នុងពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏ដូចជាពានរង្វាន់លីគកម្ពុជា Cambodian League រដូវកាល2021បាទហើយពានរង្វាន់ក្លឹបអាជីពធំទាំងពីរនេះរបស់កម្ពុជាបាទនឹងចាប់ដើមសម្រាប់ពានរង្វាន់សម្ដេចតេជោហ៊ុនសែនបាទគឺត្រូវបានបែងចែកដោយរដូវកាលកន្លងទៅអញ្ចឹងមានថ្នាក់ខេត្តនិងថ្នាក់ជាតិបាទថ្នាក់ខេត្តនឹងគឺនឹងចាប់ដើមចាប់ពីខែកុម្ភៈទៅហើយចំណែកឯការប្រកួតពានរង្វាន់លីគកម្ពុជាកម្ពុជានឹងចាប់ដើមចាប់ពីថ្ងៃទី6ខែមីនាឆ្នាំ2021តទៅបាទហើយពាក់ព័ន្ធ